ក្រសួងអប់រំសម្រាប់ឲ្យសាសនិងនិស្សិតទូទាំងប្រទេសឈប់សម្រាប់មុនកាលកំណត់ចាប់ពីថ្ងៃនេះរហូតដល់មានការជូនដំណឹងថ្មីដើម្បីទប់ស្កាត់ជំងឺ Covid-19 សហការឧបត្ថម្ភដោយក្រុមហ៊ុនសែងអាយដេកក៏ដេស្ម័នធ្វើឲ្យក ਿਹ ដ្ឋានរបស់លោកអ្នករួមនៅមានសុភមង្គលនិងតនសម័យ ក្រសួងអប់រំយុវជននិងកីឡានៅថ្ងៃទី16ខែមីនាឆ្នាំ2020នេះបានចេញសេចក្តីណែនាំបន្ទាន់មួយដោយសម្្រាចឲ្យសិស្សនិងនិស្សិតគ្រប់កម្រិតសិក្សាទាំងអស់នៅទូទាំងប្រទេសឈប់សម្រាកមុនការកំណត់ចាប់ពីថ្ងៃនេះរហូតដល់មានការជូនដំណឹងថ្មីការសម្រេចរបស់ក្រសួងអប់រំនេះត្រូវបានដើម្បីជាវិធានការបង្ការនិងទប់ស្កាត់ជាបន្ទាន់ក្នុងការរីករាលដាលនៃជំងឺកូវីដ19សហការឧបត្ថម្ភដោយ ក្រុមហ៊ុនសេងអាយដេកកដេស្ម័តធ្វើឲ្យកហេឋានរបស់លោកអ្នករູ້ថាមានសុភមង្គលនឹងតនសម័យ